សូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកានព័ត៌មានសិល្បៈកំសាន្តរបស់ទ្រឹទស្សន៍ BTV នៅក្នុងថ្ងៃនេះពីកម្មវិធីរបស់យើងមាននៅបទសម្ភាសជាមួយនឹងបងគង់បញ្ញាសិទ្ធដែលគាត់គឺជាអ្នកផាត់មុខទៅលើវិស័យបវរកញ្ញាក៏ដូចជាគាត់ក៏ជាអ្នកផាត់មុខទៅឲ្យតារាល្បីល្បីជាច្រើននៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរហើយចង់ដឹងថាតើសម្រាប់អាជីពជាអ្នកផាត់មុខនេះជួបនៅបញ្ហាអ្វីខ្លះហើយចាប់ផ្ដើមតាំងពីពេលណាហើយតើគាត់ទទួលបានជោគជ័យនៅក្នុងឆ្នាំណាទៅលើការផាត់មុខនេះជួបជាមួយនឹងគាត់តែម្ដងចាជំរាបសួរបងបាទជំរាបសួរចាអរគុណបងសម្រាប់ការផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីសិល្បៈកំសាន្តរបស់យើងនៅក្នុងថ្ងៃនេះអញ្ចឹងជាដំបូងនេះសួរសុខទុក្ខសិនសុខទុក្ខយ៉ាងណាដែរហើយមានញឹកជាមួយនឹងការងារច្រើនដែរទេបងបាទអរគុណសម្រាប់សំណួរហើយជាដំបូងបាទខ្ញុំបាទសូមជំរាបសួរទៅដល់ទស្សនិកជនជាពិសេសគឺទស្សនិកជនរបស់ BTV បាទហើយសម្រាប់សុខទុក្ខរបស់ខ្ញុំគឺសុខសប្បាយគាត់ថាមិនសบายផ្លូវចិត្តទេផ្លូវកាយមិនសូវសบายដោយសារខែនេះយើងរត់ច្រើនបាទរដូវកាលការផងយើងមានអាប់ចល័តក្រៅយើង freelance អញ្ចឹងណាអត់សូវមានពេលតនេម៉ានទេចាមកមានយកច្រើនទៅលើការងារអាជីពជាអ្នកផាត់មុខចាសុខជឿជាក់ថាសម្រាប់ទស្សនិកជនជាច្រើនហ្នឹងគឺធ្លាប់បានទស្សនានៅបទសម្ភាសរបស់នាងខ្ញុំច្រើនហើយទៅលើអ្នកឆ្នៃម៉ូដសម្លៀកបំពាក់ទៅលើតារាបង្ហាញម៉ូដទៅលើតារាចម្រៀងល្បីល្បីក៏ដូចជានៅក្នុងថ្ងៃនេះគឺផ្លែអារម្មណ៍ជាមួយនឹងអាជីពជាអ្នកផាត់មុខវិញម្ដងចង់ដឹងដូចគ្នាថាតើសម្រាប់ការចាប់ផ្ដើមទៅលើអាជីពជាអ្នកផាត់មុខតើបងចាប់ផ្ដើមតាំងពីឆ្នាំណាហើយជួបបញ្ហានិងឧបសគ្គអ្វីខ្លះដែរនៅក្នុងការចាប់ផ្ដើមជាមួយនេះបាទអរគុណសម្រាប់សំណួរតទៅនឹងការចាប់នៃអាជីព make up របស់ខ្ញុំគឺចាប់យើទៅតាប់ពីដឹងក្តីមកគឺយើងស្រឡាញ់ខាងហ្នឹងមិនតែបើចាប់ពុបហ្មងគឺឆ្នាំ2000ដូចជាល្បាក់2013 14អីហ្នឹងឯងបាទហើយចាំមកឲ្យយូរឆ្នាំដែរហ្នឹងឯងរឿងយូរដែរប្រហែលជា7 8ឆ្នាំហ៎ចាបាទប៉ុន្តែសម្រាប់រហូតមកដល់ពេលនេះតើភាពជោគជ័យដែលបងទទួលបានទៅលើអាជីពជាអ្នកផាត់មុខនេះមានអ្វីខ្លះដែរដូចជាការបើកនៅហាងខ្លួនឯងឬក៏សប្តាហ៍នេះបងនៅតែធ្វើការជា freelance សម្រាប់ការផាត់មុខទៅលើតារាល្បីៗនៅក្នុងប្រទេសកម្ពុជាក៏ដូចជាតារាបង្ហាញម៉ូដដែរឬយ៉ាងម៉េចចា៎សម្រាប់អ្វីដែលជាសមិទ្ធផលរបស់បងពេលដែលបងចាប់អាជីពនោះមកគឺបងបានបើកជាសម្អាងការពីកន្លែងចាអូឈ្មោះអីខ្លះបងចាឈ្មោះសុភមង្គលសម្អាងការហើយនឹងសុភមង្គលគោលទីតាំងអាគោលនៅភ្នំពេញហើយសុភមង្គលសម្អាងការនៅបទីមានជ័យហើយសាឡននឹងត្រៀមទាំងការបើកឆាប់ឆាប់នឹងឯងកំពុងដឹកគោចាអត់ទាន់ទៅផុតទេចាអញ្ចឹងសម្រាប់អាជីពជាអ្នកផាត់មុខនេះឃើញថាបងជោគជ័យច្រើនទៅលើការបើកនៅអាជីវកម្មដោយខ្លួនឯងក្នុងនោះដែរបងអ្នកខាត់បទីមានជ័យឬក៏យ៉ាងណាស្រុកកណ្ដាលនេះបទីមានជ័យប៉ុន្តែមិនអំបាញ់រឿងយូឆ្នាំដែរចាអ្នកប្រទីមានជ័យចឹងមិនសំដីរឿងរឿងចាបាទអរគុណបងហើយខ្លួននឹងដែរក៏ចង់ដឹងដូចគ្នាជាមួយនឹងភាពជោគជ័យទៅលើការផាត់មុខឲ្យទទួលបានលទ្ធផលជាលទ្ធផលធំជាងគេសម្រាប់បងតើជាអ្វីហើយក៏ដូចជាមុនហ្នឹងបងអត់ទាន់បានប្រាប់ទៅទស្សនិកជនទៅលើផលវិបាករបស់បងហើយក៏ដូចជាឧបសគ្គដែលបងជួបក្នុងកំឡុងពេលនៃការចាប់ផ្ដើមក្នុងអាជីពមួយនេះបាទអរគុណកញ្ញាអេណាសម្រាប់សំណួរមួយនេះគឺខ្ញុំចង់បញ្ចេញយូរហើយបាទតកតងនឹងផលវិបាកដែលខ្ញុំចាប់ផ្ដើមអាជីពនឹងពីដំបូងមកគឺខ្ញុំអត់មានស្គាល់អ្នកណាទាំងអស់ហើយផ្នែកហ្នឹងដឹងហើយយើងអ្នកខេតអូនប្រូយើងមកយើងអត់មានស្គាល់ណាគេទេអញ្ចឹងអ្វីដែលយើងស្រឡាញ់គឺយើងពុះពៀមែនទែនហើយឧបសគ្គដែលពិបាកជាងគេបំផុតគឺខ្ញុំមកដំបូងគឺខ្ញុំសិក្សាយើងមកតសកលវិទ្យាល័យយើងរៀនផ្នែកវិទ្យាសាស្ត្រតទៅនឹងពេទ្យអញ្ចឹងទៅយើងត្រូវឆ្លៀតពេលហើយឆ្លៀតពេលទៅរៀនហើយធ្វើការផងដោយសារតា
ហើយប្រមាណត្រង់ចំណុចនឹងមួយហើយមួយទៀតគឺគ្រួសារគាត់អត់គ្រប់គ្រងទេផ្នែកផាត់មុខនឹងដោយសារថាគាត់ចង់ឲ្យយើងចាប់លើវិស័យសុខាភិបាលវិញអានឹងជាចំណុចមួយដែលបងគាត់សង្កល់ឃើញថាវាជាឧបសគ្គសម្រាប់បងពីនឹងខ្លាំងជាងគេហើយបើទូចទូចប្រវាយផ្សេងទៀតគឺអត់មានជាបញ្ហាចោតសម្រាប់បងទេប៉ុន្តែយ៉ាងណាជំនះនៅឧបសគ្គនោះតតែបានរហូតបើកសម្អាងការខ្លួនឯងបានហើយត្រៀមនឹងបើកសាឡនក្នុងពេលខាងមុខទៀតចា៎ហើយសម្រាប់ភាពជោគជ័យដូចជាសមិទ្ធផលដែលបងទទួលបានបងផ្ទាល់ហើយសប្បាយចិត្តនៅក្នុងការងារមួយនេះតើជាសមិទ្ធផលមួយណាដែរចា៎ជាសមិទ្ធផលដែលខ្ញុំបានពីអ្វីដែលខ្ញុំខិតខំកន្លងមកគឺបើតេកតងនឹងកិត្តិយសគេឈ្មោះគឺបានមហាជនទូទៅគាត់ស្គាល់បើតេកតងនៅអ្វីដែលខ្ញុំអានសល់គឺយើងបានសល់អ្វីដែលជាអ្វីដែលយើងចង់បានអានឹងសំលៀកសិនចាំ surprise តបចាបាទដឹងដល់អ្នកគ្នាចាបាទចាហើយអ្វីដែលនាងខ្ញុំចាប់អារម្មណ៍មួយទៀតហ្នឹងគឺទៅលើការផាត់មុខសម្រាប់ការផាត់មុខអាជីពជាអ្នកផាត់មុខនេះមិនមែនអ្នកធម្មតាទៅអាចផាត់មុខឲ្យតារាល្បីៗពិធីការនីឬក៏បវរកញ្ញាដែលទទួលបាននៅមកុដក្នុងកម្មវិធីផ្សេងៗហ្នឹងគឺតលតែអ្នកផាត់មុខហ្នឹងគឺគាត់មានគេថា background ល្អល្អចាហើយស្នាដៃរបស់គាត់ទៅលើការផាត់មុខហ្នឹងគឺតលតែជាអ្នកដែលឆ្នើមដូចគ្នាទៅអាចផាត់ដល់បុគ្គលដែលល្បីៗអញ្ចឹងបងអាចជម្រាបជូននឹងលើកឡើងទៅដល់ទស្សនិកជនបន្តិចបានទេថាតើកន្លងមកហ្នឹងបងផាត់ឲ្យតារាណាខ្លះហើយទៅលើពិធីការនីណាខ្លះក៏ដូចជាបវរកញ្ញារូបណាដែលបងបានផាត់មុខឲ្យគាត់ហើយក៏ទទួលបានការស្ងើចសរសើរពីពួកគាត់បាទអរគុណសម្រាប់តារាដែលបងធ្លាប់បាន make up ឬក៏ផាត់មុខជូនគាត់គឺមានបងសកុននីសាបងសុកវិស័យបងហេងកានីតាចាអេណាផ្ទាល់ទៅធ្វើការមួយគ្នាដែរហើយនៃកម្មវិធីដែលយើងធ្លាប់ធ្វើកន្លងមកគឺមានខ្ញុំធ្លាប់ផាត់មកឲ្យ Miss Grand Miss Universe Miss Teen Miss Pristine និយាយទៅសឹងតែក្រុមលើវិស័យបរិបវកញ្ញានឹងតែម្ដងបាទស្ទើរតែមានរំលងឯលុះត្រាតែយើងរវល់ខ្លាំងបានយើងអាចទទួលការងារនឹងប៉ុន្តែបើមានពេលគឺបងឆ្លៀតដោយសារតែបងឆ្លាញ់ខាងនឹងបាទចាបងក៏ឆ្លាញ់ទៅលើវិស័យបវរកញ្ញាដែរបាទឆ្លាញ់ចាហើយក្នុងនោះដែរជាមួយនឹងប្រាក់កម្រៃទៅលើការយើងធ្វើការផាត់មុខទៅដល់តារាល្បីៗជាច្រើនហ្នឹងភាកច្រើនការចាប់ផ្ដើមដំបូងរបស់បកជាលក្ខណៈ sponsor ឲ្យគេឬក៏យើងផាត់ឲ្យពួកគាត់ហ្នឹងដោយទទួលបាននៅប្រាក់កម្រៃខ្លះៗឬក៏យ៉ាងណាបាទសម្រាប់ការចាញ់លើការ make up របស់ខ្ញុំដំបូងគឺយើងទទួលបានកញ្ចប់មួយដែរចឹងនិយាយថាដំបូងការងារដំបូងគឺយើងត្រូវស្ទីបស្ទង់លើសមត្ថភាពយើងសិនអញ្ចឹងកិច្ចចប់ដែលយើងទទួលបានគឺខ្ញុំគិតថាប៉ុណ្ណឹងនៃការចាញ់របស់យើងពីដំបូងកន្លងមកប្រហែលឆ្នាំមុនគឺយើងទទួលយកបានអ្វីដែលស័ក្តិសមនឹងយើងដល់ពេលឥឡូវនេះក៏យើងរឹតតែសប្បាយចិត្តទៀតដោយសារតែយើងបានអ្វីដែលជាយើងចង់បានអញ្ចឹងណាអូនចាចាបាទអត់សូវ sponsor ឯងកន្លងចាជាទូទៅភាគច្រើនគឺបងទទួលបាននៅប្រាក់កម្រៃសមរម្យពីការផាត់មុខនឹងជាលទ្ធផលនឹងស្នាដៃរបស់បងអញ្ចឹងបងអាចជួយចែករំលែកនៅកន្លឹះខ្លះៗបានទេជាមួយនឹងអាជីពជាអ្នកផាត់មុខហ្នឹងតើបងបានទៅសិក្សារៀនសូត្រពីសាលាផ្សេងដែរឬក៏យ៉ាងណាឬក៏ចេះដោយខ្លួនឯងឬក៏ប្រឹងប្រែងរៀនតាមរយៈបណ្ដាញសង្គម YouTube ឬក៏ Facebook អីផ្សេងៗចាតើតើនឹងការរៀនរបស់បងគឺបងធ្លាប់ឆ្លងកាត់មួយគ្រូមកពីបរទេសដូចជាគ្រូមកពីប្រទេសជិតខាងហើយឆ្លងកាត់មួយគ្រូស្រុកខ្មែរដែរទាំងគ្រូមុខទាំងគ្រូសក់បាទផ្នែកផ្សេងផ្សេងគ្នាហើយរងងាយនេះអាប់ដេតជាមួយនឹងប្រព័ន្ធ social media ដែរដូចជា YouTube ដូចជា
Instagram អញ្ចឹងណាបាទយើងមើលបាទយើងមើលនៅក្នុងប្រព័ន្ធបណ្ដាញសង្គមដូចគ្នាដូចគ្នាប្រាប់អាប់ដេតរហូតព្រោះអីវិស័យនៃការ make up នេះបើសិនជាយើងនៅដដែលក៏វាអត់កើតដែរព្រោះយើងចង់លើកតម្កើងវិស័យ make up នៅស្រុកខ្មែរឲ្យយើងល្បីដូចប្រទេសគេទូទៅអញ្ចឹងចាអាជីពជាអ្នកផាត់មុខនឹងដែរតើបងអាចជម្រាបជូនទៅដល់ទស្សនិកជនបន្តិចបានទេថាតើវាមានការវិវត្តនឹងយ៉ាងណាខ្លះទៅទើបអ្នកផាត់មុខនឹងអាចតម្រូវទៅតាមសាច់មុខឬក៏ផ្ទៃទម្រង់មុខរបស់អ្នកផាត់នឹងឬក៏យ៉ាងម៉េចព្រោះដោយសារតែពីមួយចំនួនទៅមួយចំនួនណានេះខ្ញុំបានឃើញថាអ្នកផាត់មុខគឺគាត់មានការវិវត្តខ្លួនពីមួយចំនួនទៅមួយចំនួនពីមួយឆ្នាំទៅមួយឆ្នាំគឺមានការផាត់មុខផ្លែកផ្លែកដូចជាឆ្នាំមុនគឺយើងផាត់បែបលក្ខណៈអញ្ចើមរៀងកោងអីចឹងទៅហើយកន្លងមកទៀតគឺយើងផាត់បែបលក្ខណៈឆ្នោតឆ្នោតអីចឹងទៅចាយាយតើតើតើនឹងសំណួរនេះគឺខ្ញុំចំណាប់អារម្មណ៍ហើយខ្ញុំឆ្លាញ់ចំនួននឹងដែរចាសម្រាប់នៃការអាប់ដេតនៃការផាត់មុខគឺទៅតាមរដូវកាលហើយបើសម្រាប់ខ្ញុំវិញខ្ញុំអត់សូវបាត់បែនខ្លាំងទេតើតើនឹងការឆ្នោតឆ្នោតឬអីខ្ញុំមើលទៅតាមទម្រង់មុខវិញការ make up គឺមើលទៅតាមទម្រង់មុខសំខាន់ហើយនឹងស្បែកមុខប្រភេទ skin ណាអញ្ចឹងការដែលខ្ញុំមុន make up គឺខ្ញុំសម្លឹងមើលមុខអ្នកដែលខ្ញុំត្រូវ make up ហ្នឹងសិនចំណុចដំបូងគឺផ្នែក skin ហើយទម្រង់មុខអញ្ចឹងបើសិនជាគាត់សមនឹងអីឬស៊ីនឹងអីហើយគឺយើងរៀបចំទៅគឺត្រូវនឹង concept ដែលយើងចង់បានបាទអញ្ចឹងបានន័យថាជាមួយនឹងការផាត់មុខទៅលើទម្រង់មុខរបស់តួអង្គម្នាក់ម្នាក់ដែលបានធ្វើការផាត់ឲ្យគាត់គឺភាគច្រើនគឺបងមើលទម្រង់មុខសិនណាហ្នឹងហើយចាចែករំលែកបន្តិចទៀតបានទេជាមួយនឹងការផាត់មុខនេះដែរតើតើមានកម្លឹះសំខាន់អ្វីខ្លះទៅបងអាចតចិត្តពិធីការនេះក៏ដូចជាតារាល្បីៗនៅទូទាំងប្រទេសកម្ពុជាណាចាបាទសម្រាប់ខ្ញុំគឺទីមួយគឺមនោសញ្ចេតនានៃការធ្វើការរបស់យើងខ្ញុំជាទូទៅហ្មងខ្ញុំដឹងថាពេលដែលខ្ញុំទៅធ្វើការសមត្ថភាពខ្ញុំគិតថាបាន80ប៉ុន្តែ 20% គឺទៅលើអត្តចរិតរបស់យើងហ្មងបាទមិនថាតែវិស័យអីទេបើសិនជាអត្តចរិតរបស់យើងល្អយើងក៏រពេវេលាយើងឲ្យតម្លៃទៅលើបុគ្គលដែលយើងទៅធ្វើការជាមួយគ្នាឬក៏ក្រុមការងារនោះជាអ្វីដែលគេតែកចិត្តមកលើយើងហើយបាទហើយទឹកដៃវាទៅតាមក្រោយឯងបាទសម្រាប់ខ្ញុំគឺប៉ុណ្ណឹងហើយអ្វីដែលពិសេសមួយទៀតគឺផ្ដល់ភាពស្រស់ស្អាតជូនគាត់បាទបំពេញបំណងដែលគាត់ចង់បានឬក៏ concept ដែលគេចង់បានទៅអានឹងជាការតាកទាញមកវិញហើយបាទចាតែជាទូទៅពេលដែលបងផាត់មុខឲ្យពួកគាត់ហើយអញ្ចឹងណាតែពួកគាត់ឧស្សាហ៍ហៅទៅបន្តទៀតឬក៏យ៉ាងម៉េចដែរនិយាយទៅគឺតែបានម្ដងហើយភាគច្រើនគឺទៅទៀតហើយគាត់ផ្ដល់កិត្តិយសឲ្យយើងរហូតចាបើនិយាយសាមញ្ញគេថាជាប់មួយជាប់មួយចាអរគុណបងហើយក្នុងនោះដែរបងមានអ្វីចង់ចែករំលែកតាក់ទងជាមួយនឹងការខិតខំប្រឹងប្រែងទៅលើអាជីពជាអ្នកផាត់មុខនេះទៅដល់បងប្អូនជំនាន់ក្រោយដែរឬទេព្រោះថាមានបងប្អូនខ្លះគាត់ឆ្លងទៅលើវិស័យទៅលើអាជីពជាអ្នកផាត់មុខនេះខ្លាំងណាស់ប៉ុន្តែពួកគាត់មិនដឹងថាតើធ្វើយ៉ាងណាទើបឲ្យទទួលបានជោគជ័យដូចជាបងព្រោះថាសប្តាហ៍ថ្ងៃនេះបើបងអត់ជោគជ័យក៏មិនអាចបើកសម្អាងការរហូតដល់2ហើយសំខាន់ត្រៀមនឹងបើកសាឡនក្នុងពេលខាងមុខទៀតអរគុណបើនេះជាអ្វីដែលខ្ញុំចង់ចែករំលែកទៅដល់បងប្អូនគឺខ្ញុំសូមផ្ដាំថាបើសិនជាបងប្អូនឬក៏បងបងដែលមិនទាន់លើចាប់អាជីពនឹងហើយយើងមានបាទចាត់ឆ្លាញ់ហើយគឺទី1គឺយើងត្រូវផ្ដោតនៅការតស៊ូរបស់យើងចំណុចដំបូងគឺយើងត្រូវតស៊ូសិនព្រោះថាអ្វីក៏ដោយដែរមុននឹងឈានដល់ចំណុចជោគជ័យគឺយើងត្រូវខំប្រឹងតស៊ូនឹងអត់ធ្មត់ហើយយើងត្រូវជ្រើសរើសគ្រូណាដែលគេមានជំនាញច្បាស់លាស់ឬក៏បើសិនជាបងប្អូនឬក៏បងប្អូននៅតាមខេត្តអាហ្នឹងបទពិសោធន៍របស់ខ្ញុំដំបូងខ្ញុំនៅខេត្តដែរអញ្ចឹងខ្ញុំអត់ចាប់ពុបឡើងខ្ញុំមកបំពេញទេគឺខ្ញុំព្យាយាមមើលតាមស៊ូសមេឌីឲ្យដឹងថាឥឡូវចាំនេះគេធ្វើຫມិច្ចឬក៏វ័យ
ភាសាទំនាប់បាទយើងប្រើអីគេប្រើអីយើងសិក្សាដោយខ្លួនឯងមើលតាម YouTube ឬក៏តាមប្រព័ន្ធផ្សេងៗដែលគេផ្សព្វផ្សាយឲ្យយើងបានដឹងព្រោះនោះវាជាគ្រូដែលយើងអាចសិក្សាបានតិចតិចឯងបានថាជា basic សម្រាប់យើងអាចដឹងហើយទី2មួយទៀតគឺយើងជ្រើសរើសគ្រូត្រូវហើយគឺយើងសំខាន់ជាងគេគឺដូចខ្ញុំលើកឡើងអញ្ចឹងថាចរិតឫកពីរបស់យើងយើងតស៊ូហើយយើងមានចរិតឫកពីរល្អយើងគោរពការងារបាទយើងស្រឡាញ់ការងារហើយពេលដែលយើងធ្វើការងារអីមួយមួយគឺយើងត្រូវធ្វើវាចេញពីបេះដូងយើងត្រូវខិតខំប្រឹងប្រែងទើបយើងឈានទៅដល់ភាពជោគជ័យមិនភាពជោគជ័យដែលបានមកមិនងាយងាយទេគឺយើងត្រូវតស៊ូមែនទែនបាទយើងអត់ធ្មត់បាទហើយសម្រាប់វត្តមានរបស់បងនៅក្នុងថ្ងៃនេះដែរមូលហេតុនៃកម្មវិធីរបស់យើងអញ្ជើញបងមកចូលរួមនៅក្នុងបទសម្ភាសន៍របស់យើងនៅក្នុងថ្ងៃនេះដោយសារតែស្នាដៃនៃការផាត់មុខរបស់បងគឺអាចនិយាយបានថាទទួលស្គាល់ទៅលើវិស័យសិល្បៈឃើញថាពួកគាត់ពេញចិត្តទៅលើស្នាដៃរបស់បងឯងជាពិសេសស្បែកនេះខ្ញុំផ្ទាល់ក៏ពេញចិត្តដែរចាអរគុណចាហើយក៏សង្ឃឹមថាវិស័យអាចនិយាយបានថាអាជីពជាអ្នកផាត់មុខនេះគ្រប់បងប្អូនចំនួនក្រោយក៏ដូចជាទូរទស្សនិកជនដែលកំពុងតែទស្សនាក៏នឹងប្រឹងប្រែងខិតខំបន្តទៀតកុំបោះបង់នៅក្តីសម័យរបស់ខ្លួនព្រោះថាក្តីសម័យរបស់ខ្លួនតម្រុំតែទទួលបានជោគជ័យមិនមែនជារឿងងាយស្រួលទេតោះតែយើងប្រឹងប្រែងហើយអត់ធ្មត់បំផុតចាចាបងហើយបន្ទាប់ពីបងបានជោគជ័យទៅលើអាជីពជាអ្នកផាត់មុខហើយបានបើកនៅសាឡនក៏ដូចជាបានបើកនៅសម្អាងការរហូតដល់ពីទាំងភ្នំពេញនិងខេត្តបែបនេះតើតើក្នុងចិត្តបងផ្ទាល់ក្នុងគម្រោងអនាគតមានចង់បានចង់បើកនៅអ្វីផ្សេងទៀតដែរទេក្នុងពេលខាងមុខបាទអរគុណសម្រាប់រាល់ថ្ងៃនេះខ្ញុំគិតថាយើងជោគជ័យចាស់លើអាជីពនៃការ make up ការផាត់មុខនឹងហើយនឹងសាឡននឹងសម្អាងការនឹងប៉ុន្តែសម្រាប់គោលបំណងដែលខ្ញុំចង់បើកបន្ទាប់ទៀតអាហ្នឹងមិនដឹងថាឆ្នាំណាចេញជារូបរាងទេប៉ុន្តែអាហ្នឹងយើងគិតហើយហើយដោយសារយើងស្រឡាញ់គឺតាក់ទងនឹងវិស័យដែលបងរៀនរងងាយនឹងអត់ទាន់ចប់ទេតាក់ទងនៅផ្នែកមេស៊ីនហ្នឹងគឺផ្នែកពេទ្យហ្នឹងពេទ្យចាំបើកជាសុខាភិបាលឬក៏យ៉ាងណាដែរចង់បើកជា clinic សុខស្បែកព្រោះស្រឡាញ់បាទចាចាអញ្ចឹងបានន័យថាសម្រាប់ផ្នែកខាងអាជីពជាអ្នកផាត់មុខនេះក៏ស្រឡាញ់ហើយផ្នែកខាងសាស្បែកនេះក៏ស្រឡាញ់ដូចគ្នាផ្នែកវិស័យសុខាភិបាលប៉ុន្តែយ៉ាងណារហូតមកដល់ពេលនេះបងរៀនចប់ដល់ណាហើយឬក៏មិនទាន់បានចប់ទេអត់ទាន់បានចប់ទេតែឆ្នាំទី5ទេទៅយើងជួការសិក្សាដោយសារយើងរវល់នឹងកណ្ដឹងរោស៊ីចាចាអត់ទាន់មានទេចានៅសល់ប្រហែលឆ្នាំទៀតដែរនៅសល់3ឆ្នាំទៀតតែបើយើងប្រឡងចូល specialist តើតោះនឹងស្បែកនឹងយើងថែម2ទៅ3ឆ្នាំទៀតតែបើអត់មិនទេយើងមិនអត់ទាន់ឃើញអាហ្នឹងទៅហិញ្ជ័យចាចាំចាំមើលការខិតខំប្រឹងប្រែងបន្តទៀតសិនបើយើងដល់ចំណុចដែលគាត់ដល់យើងចង់បានយើងជោគជ័យឯងតែបើយើងមិននេះទេយើងធ្វើអីបន្តទៀតចាតែអាហ្នឹងនៅតែស្រឡាញ់ចាទូរទស្សនិកជននេះបង្ហាញនឹងបញ្ជាក់ឲ្យទស្សនិកជនបានឃើញដូចគ្នាថាថាការសិក្សានេះគឺពិតជាសំខាន់ទោះបីជាគាត់ចាប់យកអាជីពជាអ្នកផាត់មុខប៉ុន្តែគាត់ក៏មិនបានបោះបង់ជាមួយនឹងការសិក្សាទៅលើផ្នែកដែលគាត់កំពុងតែសិក្សាហ្នឹងគឺវិស័យសុខាភិបាលគាត់នៅតែបន្តការសិក្សារបស់គាត់អញ្ចឹងការសិក្សាគឺពិតជាសំខាន់បងប្អូនក៏ដូចជាទូរទស្សនិកជនដែលកំពុងតែទស្សនាហើយជាពិសេសគឺបងប្អូនជំនាន់ក្រោយណាគុំគិតថាបើខ្ញុំស្រឡាញ់ខាងផ្នែកអាជីពជាអ្នកផាត់មុខហើយខ្ញុំអត់ចង់បន្តការសិក្សាគុំគិតអញ្ចឹងយើងគួរតែបន្តហើយយើងក៏ឆ្លៀតធ្វើការជាមួយនឹងក្តីស្រឡាញ់របស់យើងដែលយើងស្រឡាញ់ទៅលើផ្នែកអាជីពជាអ្នកផាត់មុខនឹងហើយជីវិតរបស់យើងនឹងបន្តជោគជ័យជាបន្តបន្តទៀតឲ្យតែយើងខិតខំប្រឹងប្រែងណាបងណាចាប្រិមត្តទ្រូទេសនិកជនក៏ចង់ដឹងអំពីចំណាប់អារម្មណ៍របស់បងចុងក្រោយដែរបងមានចំណាប់អារម្មណ៍ចង់និយាយអ្វីទៅកាន់ទ្រូទេសនិកជនក៏ដូចជាបងប្អូនចំនួនក្រោយដែលគាត់មានបំណងចង់បន្តទៅលើអាជីពមួយនេះ
โอเคអរគុណសម្រាប់នីតិចុងក្រោយដែលខ្ញុំបានមកកម្មវិធីរបស់ឯណាក៏ដូចជា BTV ចឹងចុងក្រោយខ្ញុំចង់ប្រាំផ្ញើក៏ដូចជាសូមអរគុណទៅដល់បងបងសិល្បករក៏ដូចជាភ្ញៀវទាំងអស់ដែលបានស្រឡាញ់ទឹកដីខ្ញុំហើយគាំទ្រខ្ញុំកន្លងមករហូតដល់ខ្ញុំមានថ្ងៃនេះហើយក៏សូមសំណពរឲ្យបន្តនៃការគាំទ្រម្ដងទៀតរហូតទៅខ្ញុំនៅតែទទួលខ្ញុំនឹងឆ្លៀតពេលហើយសម្រាប់បងប្អូនឬក៏បងបងដែលគាត់ស្រឡាញ់លើវិស័យនេះគឺខ្ញុំសូមប្រាប់ផ្ញើថាមានតែ3ចំណុចទេទី1គឺយើងត្រូវខិតខំដល់ខ្លួនឯងខិតខំប្រឹងប្រែងគ្រប់ពេលវេលាក៏ដូចជាដាក់ចិត្តធ្វើការងារដោយចេញពីចិត្តចេញពីបេះដូងទើបយើងបានជោគជ័យបាទចាប្រិមត្តទូទស្សនិកជនបានទស្សនារួចមកហើយជាមួយនឹងបទសម្ភាសន៍រវាងនាងខ្ញុំនិងបងគង់បញ្ញាសិទ្ធហើយសម្រាប់ការវិវត្តថ្មីតកតងតនឹងការងារនិងស្នាដៃរបស់គាត់ទៀតយ៉ាងណាខ្លះនោះនាងខ្ញុំអាណានឹងធ្វើការវិវត្តថ្មីជូនទៅដល់ទស្សនិកជនគណៈពេលនេះពីកម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់យើងទាំងពីរសូមអរគុណនិងសូមគោរពលា